Channel YouTube Btrust New Canapinis Btrust New Kasom Lek Yok Purmin on Trachit Del Tiet Tong Tenang Song Cream Rossi Nung Ukran Lok Zelensky Promin Ta Rossi Prap Orpichichun Rip Jump Clone Rujhai Somrap Song Cream Nuclear Protenitapaday Ukran Lok Volodymyr Zelensky Bantum Run Oysom Ponamet Lok Kang Light Prochang Top Tor Tenang Pan Ka Robot Lu Putin Del Nung Prapra Avot Nuclear Nuknong Protest Lok Zelensky Bantakoto Ka Kumrim Kumhai Nuclear Robot Orosi Doin Yeta Vip Bongko Hani Pai Somrap ពពផែនដៃទាំងមូលនៅក្នុងបទសម្ភាសន៍ថ្មីជាមួយ ត្រូវក្រុមថ្នាក់សូមបៃតែននិយាយអំពីវាស្របពេលជាមួយគ្នានោះលោកសេលែនស្គីក៏បានអំពាវនាវឲ្យសមាជិកអង្គការណាតូចាត់វិធានការការពារបន្ថែមទៀតប្រឆាំងទៅនឹងប្រទេសរុស្ស៊ីដើម្បីបញ្ឈប់សង្គ្រាមគូបញ្ជាក់ថាកិច្ចសម្ភារនេះបានកាត់ឡើងត្រឹមប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកជូបៃដិននិយាយថាការគម្រាមកំហែងរបស់រុស្ស៊ីក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរបាននាំពិភពលោកខិតជិត ដល់ចំនួនដបមហន្តរាយជើងពេលណានាទាំងអស់ចាប់តាំងពីវិបត្តិមីស៊ីលគុយបានៅក្នុងអំឡុងសង្គ្រាមត្រជាប្រជាមិត្តជាទីមេត្រីងាកមកមើលសហរដ្ឋអាមេរិកឯណោះវិញ អាមេរិកផ្ដល់កញ្ចប់ទឹកប្រាក់រាប់លានដុល្លារដល់ក្រុមហ៊ុនផលិតអាវុធសម្រាប់ទិញមីស៊ីលក្រសួងការពារជាតិអាមេរិកបានប្រកាសផ្ដល់កិច្ចសន្យាក្នុងទំហំទឹកប្រាក់ចំនួន74គ្រាប់ត្រឹមខែកញ្ញាឆ្នាំ2025ក្រសួងការពារជាតិបាននិយាយការពីថ្ងៃច័ន្ទថាក្រុមហ៊ុន លោកមានទីតាំងក្នុងទីក្រុងក្រេនប្រៃរីសរបស់រដ្ឋតិចសាស់បានទទួលប្រាក់74លាន42ម៉ឺនដុល្លារក្នុងកិច្ចសន្យាសម្រាប់ការទិញកម្ចួចមីស៊ីលវាយប្រហារចំនួន74គ្រាប់កម្ចួចមីស៊ីលនេះគឺជាមីស៊ីលផ្លុងយុទ្ធសាស្ត្រដែលត្រូវបានបង្កើតឡើងដើម្បីជំនួសប្រព័ន្ធមីស៊ីលវាយប្រហារបាញ់ពីដៃទៅអាកាស ATAZMS នាពេលបច្ចុប្បន្ននេះក្រសួងការពារជាតិនិយាយថាខ្លួនមានការស្ទាក់ស្ទើរក្នុងការផ្ដល់កម្ចួចមីស៊ីលរយៈចម្ងាយឆ្ងាយបែបនេះ ពីស្តុករបស់អាមេរិកទៅកាន់ប្រទេសអ៊ុយក្រែនដោយសារតែមានការព្រួយបារម្ភថារុស្ស៊ីអាចចាត់ទុកវាថាបង្កើនចំនួនថែមទៀតជាចុងក្រោយក្រសួនការពារជាតិបានបន្ថែមថាក្រុមហ៊ុន Lockheed Martin ត្រូវបានគេរំពឹងថានឹងបញ្ចប់ការងារក្នុងកិច្ចសន្យានេះត្រឹមថ្ងៃទី30ខែកញ្ញាឆ្នាំ2025 ព្រិជីមិតជាទីមេត្រីតេតតងទៅនឹងព័ត៌មានអន្តរជាតិនេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រែងលោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមព្រិជីមិតអធិស្ឋិរីហើយក៏សូមជួយចុច Like និងSubscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតជួបគ្នានៅពេលក្រោយសូមអរគុណនិងសូមជម្រាបលា